ព្រះជាម្ចាស់បានប្រកបដោយព្រះគឺស្នៃលើពិភពលោកទាំងមូលបានពទានហៅមកផែនដីសម្រាប់ទុំគុំទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវអាមែននេះទឹកដូងហ្នឹងអរគុណព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចបានមកគ្រប់គឺជាស្ដេចនៅលើពិភពលោកទាំងមូល ដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំចាយសម្រាប់ទិញញុំញ៉ាំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនណៃម្នាក់មកឡាក់3នាក់ Linh nhé, sao linh nhé nào?